បើវាសនាកំណត់ឲ្យជួបគ្នាម្ដងទៀតគួរតែកុំបដិសេធអីបើមានអ្នកមកចែកចង់មានអ្នកមកស្រឡាញ់គួរយល់អារម្មណ៍ម្នាក់នោះផងមួយជំហានទៀតអាចនឹងជួបពិភពលោកស្រស់ស្អាតក៏ថាបាន